ពរដ្ឋមានតំណះដីធ្លីចិត្ត 1,000 នាក់នៅខេត្តកោះកុងដាក់ញត្តិទៅអាជ្ញាធរឃុំរកដំណោះស្រាយរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតចាសជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិសាចលនានាងជាទីមេត្រីអ្នកគាំទ្រស្នារដ្ឋាភិបាលនិងតុលាការឲ្យដោះលែងអ្នកជំនាញផ្នែកច្បាប់កញ្ញាសេងធីរីឲ្យមានសេរីភាពឡើងវិញនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនេះពីព្រោះថាកញ្ញាពុំមានការប្រព្រឹត្តកំហុសអ្វីដោយតែការចោទប្រកាន់នោះទេពួកគេយល់ថាចំណាត់ការរបស់កញ្ញានៅរបស់អាជ្ញាធរទៅលើកញ្ញាសេងធីរីនេះគឺជាការបំបិតសិទ្ធិសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋខ្មែរនៅក្នុងសង្គមប្រជាធិបតេយ្យជាមន្ត្រីសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលប្រើវប្បធម៌ចរចាដើម្បីបញ្ចប់វិបត្តិនយោបាយចាដើម្បីគិតគូរទៅដល់ផលប្រយោជន៍ជាតិចាលោកនាយនឹងបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកនាយជាទីមេត្រីចាតកតងនឹងប្រជាពលរដ្ឋដែលស្នើសុំទៅក្រសួងមហាផ្ទៃតកតងនឹងជនអន្តោប្រវេសន៍ឯនេះវិញចាស់ពលរដ្ឋ5នាក់ដែលតំណាងឲ្យប្រជាពលរដ្ឋជាង 1,000 នាក់នៅព្រឹកថ្ងៃទី19ខែកញ្ញានេះបាននាំគ្នាដាក់ញត្តិស្នើសុំក្រសួងមហាផ្ទៃបញ្ឈប់ការផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍ទៅដល់ជនអន្តោប្រវេសន៍ចាស់មន្ត្រីសង្គមស៊ីវិលគាំទ្រការដាក់ញត្តិរបស់ពលរដ្ឋហើយថាការស្នើសុំនេះមិនមែនជាការរើសអើងជាតិសាសន៍នោះទេប៉ុន្តែគឺជាការដែលគិតគូរពីផលប្រយោជន៍របស់ពលរដ្ឋខ្មែរនិងការពារបូរណភាពទឹកដីជាភិរដ្ឋធានី Washington លោកទីនសការីយ៉ារាយការណ៍ព័ត៌មាននេះតំណាងក្រុមយុវជនលោក Tel Thailand ប្រាប់វិទ្យុអសិរ័យថាញាត់ដែលលោកបានដាក់ជូនក្រសួងមហាផ្ទៃបានភ្ជាប់ស្នាមមេដៃនិងលេខអត្តសញ្ញាណប័ណ្ណពីប្រជាពលរដ្ឋជាង 1,000 នាក់គាំទ្រស្នើសុំឲ្យក្រសួងមហាផ្ទៃបញ្ឈប់ការផ្ដល់លិខិតស្នាក់នៅអចិន្ត្រៃយ៍ដល់ជនអន្តរប្រវេសន៍លោក Tel Thailand បន្ថែមថាបច្ចុប្បន្នមានជនជាតិវៀតណាមរាប់ពាន់នាក់កំពុងសម្រុកចូលកម្ពុជាតាមច្រករបៀងព្រំដែនដើម្បីមកធ្វើបានស្នាក់នៅអចិន្ត្រៃយ៍ហើយនេះគឺជាការគម្រាមកំហែងដល់សុវត្ថិភាពប្រទេសជាតិពីប្រជាជនវៀតណាមមិនដាល់បោះបង់គំនិតឈ្លានពានទឹកដីកម្ពុជានោះទេជាមួយគ្នានេះលោក Tel Thailand បន្ថែមថាប្រសិទ្ធភាពក្នុងការគ្រប់គ្រងជនអន្តោប្រវេសន៍នៅកម្ពុជាខុសពីការគ្រប់គ្រងជនអន្តោប្រវេសន៍នៅប្រទេសអាមេរិកប្រជាជនអន្តោប្រវេសន៍នៅកម្ពុជាភាគច្រើនជាជនជាតិចិននិងវៀតណាមហើយពួកគេទាំងនោះភាគច្រើនរកស៊ីខុសច្បាប់និងតែងតែបង្កបញ្ហាដល់សង្គមជាតិគឺច្រើនអសន្តិសុខនិងបញ្ហានានារបស់សង្គមគឺការចេញពីជនអន្តោប្រវេសន៍វៀតណាមហើយនឹងចឹងអ្នកឯងដូចជាគ្រឿងញៀនបេសកកម្មហើយចោរកម្មការជួញដូរមនុស្សការលាងលុយកខ្វក់នានានេះគឺសុទ្ធតែការជនអន្តោប្រវេសន៍ដូច្នេះយើងត្រូវសុទ្ធឲ្យគាត់កម្មទលំទលាទៀតអញ្ចឹងសង្គមជាតិយើងប្រកាសជាមានហានិភ័យនិងបញ្ហាជាច្រើនប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋខ្មែរយើងវិទ្យុអសិរ័យពុំអាចតាក់ទងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដើម្បីសំសួរអំពីញត្តិនេះបានឡើយទេនៅថ្ងៃទី19កញ្ញាទោះជាយ៉ាងណាមន្ត្រីរដ្ឋបាលក្រសួងមហាផ្ទៃបានទទួលយកញត្តិរបស់ក្រុមប្រជាពលរដ្ឋកាលពីព្រឹកថ្ងៃទី19កញ្ញាដោយតំណាងប្រជាពលរដ្ឋទាំង5នាក់ដើរយកញត្តិទៅដាក់ដល់ការិយាល័យរដ្ឋបាលក្រសួងមហាផ្ទៃតែម្ដងប៉ុន្តែមន្ត្រីរដ្ឋបាលក្រសួងមហាផ្ទៃមិនបានឆ្លើយតបចំពោះញត្តិនេះថាយ៉ាងណាឡើយទេជុំវិញនឹងរឿងនេះដែរអ្នកនាំពាក្យសមាគមអាតហុកលោកសឹងសានករណាយល់ឃើញថាការដាក់ញត្តិរបស់ក្រុមយុវជននេះគឺជាការបំពេញភារកិច្ចក្នុងនាមជាពលរដ្ឋដែលស្របតាមរដ្ឋធម្មនុញ្ញមាត្រា35ដែលចែងថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមនិងវប្បធម៌របស់ប្រទេសជាតិហើយសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវទទួលបានការពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋលោកសង្សានករណីបន្ថែមថារដ្ឋាភិបាលគួរតែពិចារណាឡើងវិញចំពោះការស្នើរបស់ក្រុមប្រជាពលរដ្ឋនេះហើយក្រសួងពាក់ព័ន្ធគួរតែរឹតបន្តឹងការអនុវត្តច្បាប់លើជនអន្តោប្រវេសន៍ជាជាងការចេញលិខិតស្នាក់នៅអចិន្ត្រៃយ៍ដល់ជនអន្តោប្រវេសន៍ទាំងនេះបន្ថែមពីនេះលោកសង្សានករណីលើកឡើងថាការស្នើសុំរបស់ប្រជាពលរដ្ឋទាំងនេះមិនមែនជាការរើសអើងជាតិសាសន៍អ្វីនោះទេប៉ុន្តែគឺជាការគិតគូរពីបូរណភាពទឹកដីនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរតាមរយៈការកាត់បន្ថយសកម្មភាពខុសច្បាប់របស់ជនអន្តោប្រវេសន៍តែប៉ុណ្ណោះលក្ខណៈជាសកលធ្វើស្បតតែគេមិនឲ្យមានការរើសអើងមែនប៉ុន្តែបញ្ហានេះវាហាក់ដូចជាមិនមានន័យបញ្ជាក់ទៅលើបញ្ហារើសអើងទេពីព្រោះជនជាតិវៀតណាមគេមានប្រទេសរបស់គេដែរយើងក៏មានប្រទេសរបស់យើងហើយពលរដ្ឋយើងក៏គេមានសិទ្ធិក្នុងការស្រឡាញ់ប្រទេសស្រឡាញ់ទឹកដីគេចង់រក្សាទឹកសាដីរក្សាប្រទេសហ្នឹងដើម្បីជាប្រយោជន៍ដល់ពលរដ្ឋខ្មែរផងដែរបន្ទាប់ពីដាក់ញត្តិនៅក្រសួងមហាផ្ទៃលោក Tel Thailand បានប្រកាសថាលោកនឹងប្រមូលផ្ដុំប្រជាពលរដ្ឋតាវ៉ាដោយអហិង្សានៅទីលានប្រជាធិបតេយ្យដើម្បីស្នើសុំអរិទ្ធិភាពបាល
បញ្ចុះផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍ដល់ជនអន្តរប្រវេសន៍និងស្នើសុំកុំឲ្យបង្រៀនអក្សរសាស្ត្រវៀតណាមនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញក្រៅពីពិធីប្រជុំបណ្ឌនេះកន្លងមកប្រជាពលរដ្ឋមន្ត្រីអង្គការសង្គមស៊ីវិលនិងគណបកភ្លើងទៀនបានបង្ហាញក្តីបារម្ភថាការផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍ដល់ជនអន្តរប្រវេសន៍នេះគឺជាការលើកទឹកចិត្តដល់ជនអន្តរប្រវេសន៍ខុសច្បាប់និងធ្វើឲ្យជនអន្តរប្រវេសន៍ខុសច្បាប់ចូលមករស់នៅកម្ពុជាកាន់តែច្រើនថែមទៀតខ្ញុំទីនសាការីយ៉ាអសិសរ័យប្រធានីវ៉ាស៊ីនតោនចូលនៅកញ្ញាប្រិយមិត្តជាទីមេត្រីចាត់ដំណើរគ្នានឹងការផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លីចា SW តាមកម្រិតនិងកម្ពស់ដោយតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី12140 kHz ស្មើកម្ពស់25ម៉ែត្រនិង13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9990 kHz ស្មើកម្ពស់30ម៉ែត្រ12140 kHz ស្មើកម្ពស់25ម៉ែត្រនិង11885 kHz ស្មើនឹងកម្ពស់25ម៉ែត្រចូលនាងជាទីមេត្រីចាលោកអ្នកកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាគណៈបកសង្គ្រោះជាតិគ្រងនឹងដឹកនាំពលរដ្ឋខ្មែរអាមេរិកាំងប្រមាណ300នាក់ធ្វើបាតុកម្មទ្រង់ទ្រាយធំមួយចានៅថ្ងៃទី23ខែកញ្ញាខាងមុខនៅពេលដែលលោកយមត្រីហ៊ុនសែនចូលរួមកិច្ចប្រជុំអង្គការសហប្រជាជាតិនៅបូរីញូវយ៉កតើការធ្វើបាតុកម្មនេះនឹងធ្វើនៅក្នុងទម្រង់បែបណាហើយនៅក្នុងគោលបំណងអ្វីខ្លះចាសសូមលោកលានរងចាំទស្សនាបទសម្ភាសអំពីបញ្ហានេះជាមួយនឹងអ្នករៀបចំកម្មវិធីបាតុកម្មនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកលានជាទីមេត្រីចាសអ្នកជំនាញតំបន់ទន្លេមេគង្គលើកឡើងថាកម្ពុជានៅក្នុងនាមជាប្រធានអាស៊ានកំពុងតែមាននៅឱកាសដ៏អស្ចារ្យមួយក្នុងការបង្ហាញឲ្យគេឯងឃើញពីការបំផុសឲ្យប្រទេសនានានៅក្នុងតំបន់អាស៊ានចាសងាកមកគិតគូរអំពីបញ្ហាទន្លេមេគង្គចាសអ្នកជំនាញរូបនោះថាបញ្ហាសន្តិសុខស្បៀងនៅក្នុងតំបន់ទន្លេមេគង្គនេះអាចជាចំណុចផ្សារភ្ជាប់ដ៏ល្អមួយនៃបញ្ហាទន្លេមេគង្គដើម្បីដាក់បញ្ចូលទៅក្នុងរបៀបវារៈរបស់អាស៊ានចាសជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងទស្សនាបទសម្ភាសន៍មួយរវាងលោកមានរិទ្ធនិងនាយកកម្មវិធីអាស៊ីអាគ្នេយ៍នៃមជ្ឈមណ្ឌលស្រាវជ្រាវគោលនយោបាយ Stimson Center លោក Brian Eiler ជុំវិញបញ្ហានេះដូចតទៅ All right. Thank you so much, Brian, for your time, and we appreciate it. My first question, I want to know Brian, for your time. ខ្ញុំចង់ដឹងថាចាប់តាំងពីពេលដែលសហរដ្ឋអាមេរិកបង្កើតឲ្យមាននៅភាពជាដៃគូរវាងអាមេរិកនិងមេគង្គចាប់តាំងពីឆ្នាំ2020មកហ្នឹងតើលោកកត់សម្គាល់ឃើញមានការប្រែប្រួលឬក៏ការវិវត្តអីជាវិជ្ជមានបែបណាខ្លះនៅក្នុងតំបន់មេគង្គនេះបាទបាទដូចដែលអ្នកដឹងហើយថាតំបន់មេគង្គបានឆ្លងកាត់នៅស្ថានភាពបិទគប់ក្នុងអំឡុងពេលវិបត្តិជំងឺ COVID-19 ទើបតែនៅពេលថ្មីៗនេះទេដែលតំបន់នេះបានងើបចេញពីស្ថានភាពបែបនេះនេះមានន័យថាផែនការនិងមហិច្ឆតាជាច្រើនរបស់ដៃគូអភិវឌ្ឍន៍ដូចជាសហរដ្ឋអាមេរិកនិងដៃគូអភិវឌ្ឍន៍ដទៃទៀតដូចជាជប៉ុននិងអូស្ត្រាលីជាដើមត្រូវបានផ្អាកហើយมันអាចអនុវត្តបានដែលជាការគួរឲ្យសោកស្ដាយឥឡូវនេះកម្មវិធីថ្មីៗជាច្រើនទៀតទើបតែត្រូវបានចាប់ផ្ដើមដាក់ចេញមកវិញពីខាងភាគីសហរដ្ឋអាមេរិកនិងដៃគូអភិវឌ្ឍន៍ដទៃទៀតដូច្នេះខ្ញុំគិតថានៅឆ្នាំបន្ទាប់គឺជាឆ្នាំដែលយើងត្រូវរង់ចាំមើលដើម្បីឲ្យដឹងថាតើនឹងមានឥទ្ធិពលអ្វីខ្លះដែលសហរដ្ឋអាមេរិកអាចសម្រេចបានក៏ប៉ុន្តែតាមរយៈភាពជាដៃគូរវាងសហរដ្ឋអាមេរិកនិងតំបន់មេគង្គមានការផ្ដោតសារជាថ្មីឡើងវិញទៅលើបញ្ហាប្រែប្រួលអាកាសធាតុដូចជាការស្វែងរកដំណោះស្រាយទប់ទល់នឹងហានិភ័យអាកាសធាតុការកែលម្អផលប៉ះពាល់និងភាពធន់ស៊ាំនឹងផលប៉ះពាល់បណ្ដាលមកពីការប្រែប្រួលអាកាសធាតុជាដើមមានការផ្ដោតសារជាថ្មីទៅលើបញ្ហាសន្តិសុខមិនប្រពៃណីដូចជាអំពើជួញដូរមនុស្សដែលជាបញ្ហាដ៏សំខាន់មួយដែលកម្ពុជាកំពុងដោះស្រាយព្រមទាំងបញ្ហាជួញដូរសត្វព្រៃឬអំពើជួញដូរគ្រឿងញៀនខុសច្បាប់ជាដើម
bánh hà ở tầng này cứ bằng thêm từ lưu cách vì cổ dụ bó lưu vi xây chia bảo vệ này nha nha đôi chia vi xây sọc hạp bá ọp rung nâng xóm tê sọc tức chia vi xây đối chí này cả bài bố mùi khăn ông châm nông cả bài bố này nha đà phép chế đại cú rù viên xã rốt Americ nâng tầm bọn mây cung nòa mốc hơi đà khóc lại khăn nha bì cùm rung cùm nít đôi bà đám tầm bọn mây cung kháng kháng cứ thà cả bắt đầu từ lưu cả có sang phép chế đại cú bật bật cọt vì cứ chỉ cách quan trọng mùi bí xã rốt Americ bố cứ bì cổ xuống cả bỏ tế Americ đà ách bẹp bọn nâng đại cú chỉ chán mộc bì bí xa xanh xanh khăn đối chìa đại cú mình mên rọt thập bí bá, đại cú propon sọp sái, sẽ cảm một chút bà rải thán ta mù lợi thán. Bần thêm từ lời cách quản trô thuê phía ký chìa lẹ cân nạp bà bí ní, tự đo rọt thập bí bá, nông tùm bọn mì cúng, đám bấy cài lòng ô vì xây áp bí bá cách bà rải thán, sọc hạp bí bá, ọp rúm nâng bánh hà nì ní, đài nhóm bán lực lạc vì các bạn. Chúc chúng tôi có lời cầm bố ở miền cao dù đang ở bí bánh hà đầm bọn mì cúng, nơi khăn ông chúm nào mà cùng mà diễn vinh. Nhưng đang hai thác Campuchia của Pung đang nôm thư chi bà thiên bà đầu viên ở diễn nơi khăn ông chân nằm đi. Ta miên ca lưu cầm phù ở miên ca dù đang ngầm bì bà nhà đập bọn mê cung từ khăn ông đập biếp về rẽ rồi bỏ ở diễn bài bà nà khá đáy bạn. Bạn, nhóm kết thà, chìa ca xung khăn đà ní cư chìa ca tập tù khó trâu rồi bỏ ở diễn rứ chìa ca tập tù khó trâu rồi bỏ bà tiên nì ní khăn ông tầm bọn ở diễn. Khăn ông ca lưu cầm phù ở miên nơi cách bì phía xa ông bì bà nhà mê cung này là vì bố thả, bà sân bà cách bị phía xa này cả tranh bị khăn ông tùm bón. Nú khi nhóm kết thả, bìa nâng trở bàn kể kết thả bất chì miên nơi tùm rơi cá bất bà con mèn. Chỉ chiên cả đà đại cú áp bí bót chìa nẹ nè dây tranh mốc thả chìa ca xâm khẳng. Đà trở đạc bình chô bánh hà mê cung từ khăn ông rộ bìa bìa rẹ rộ bò hà xiên. Dương đơn hai thả Việt Nam bàn phía diêm đạc bình chô bánh hà mê cung này từ khăn ông rộ bìa bìa rẹ rộ bò hà xiên khăn ông phía đà bà tên này thua chìa bà thiên hà xiên cả bì phía còn lòng tử. Có bản tay nơi tìm bóng phát tư, bà tên này bàn khó khăn mình bàn thư tư vĩnh, đòi xa tại vị bắt chung ngư rít bát xa có COVID-19, hồi nâng ca chốt rô vô lúc nâng ca đọc sát bánh hà này. Nếu biết đại khi nhóm bàn thư đầm ná từ tầm bọn này cả bị bê thamay thamay này, tiếng nơi Campuchia nâng tiếng nơi Việt Nam, khi nhóm bàn phát đọc ca dục chật tục đắc chung phúc ca bần lơ xâm lên chung vĩnh bánh hà mấy cúng. Đại là phía kỳ bẹp bọn bàn lược láng đám bấy đạc bánh hà mấy cúng cho từ khu nô rô bia về rẽ rô bỏ ASEAN. Khiếm bất chí bàn lưu bà tích tạm bí ní phát đạo lưu bánh hà xoắn tích sọc biển. Vì chí ca của ở chạp ở rõ mệnh tên, đài là Campuchia nâng Việt Nam sắp tệ phát đạo lưu xả rạ xâm khăn nây bánh hà xoắn tích sọc biển, xâm rạp bà tích rô bọc bộ kê riêng riêng khuôn, nâng tùm đẹp tùm nông rô viên ca thay lẽ chốc côn hợp hiếp tình lê mê cống nâng xoắn tích sọc biển. Đối chí này khiếm kết thả, ní chí chùm nói tòa chọc khía hồi khiếm chưa chạy thả vì ai từ ruột, đài là bà tích thái ai nâng thứ 8. Hãy thả bà tích đợt tí tiết khăn ông tùm bọn à xiên ai nâng lước dọc bánh hát xanh tại sọc biển ní thuê chia bà thiên bọt này kịch bị phía xá. Đói xa tại bà tích tiền nút xuất tại miên tùm rơi cả biển bị tùm bọn mê cống được khỉ. Campuchia nâng Việt Nam cứ chia bà tích nôm tranh biển nơi khăn ông tùm bọn mê cống đòi bà tích cho bà mốt đợt tí tiết nơi khăn ông tùm bọn à xiên. Đã chỉ tu tớ bà tích tiền nút mình bàn phát đáo tí phía lưu bánh hát bọc mê cống lại. Đối chứ nếu khi nhóm kết thả miễn ở các đài trâu chạp dốc nơi tự tập hiếp mũi khăn ông chùm nông bánh hà chỉ tràn tiết khăn ông tùm bọn mê cúng hồi nú cư bánh hà xăn thị sọc biển. Pô cư trâu lưu cầm phúc bánh hà ní tự khăn ông rập biếp về rẻ ả xiến hồi nâng tam đàn mơ thả. Tao bánh hà ní ai nâng nôm ở miễn lang nơi cách khách khom prang prang nâng chùm nạp ở rõm tràn chỉ ní tự lưu bánh hà mê cúng đáy rư giang nà nụ. Bạn, chẳng ta lúc vì đồng lại mà đã chấm phù phép chế bật thiên bắt đầu về nà dìn rồi bỏ Campuchia, nếu không có lực dọc bà nhà hà mê cống này, mà thuở chìa rồi biết về rẽ rồi bỏ hà dìn nó bạn. Hồi đôi đại dựng đăng hỏi thà Campuchia bàn thuở chìa bật thiên bắt đầu về rồi bỏ hà dìn ở rồi dạ bê chương cả lạc chân nằm ở hồi. Hồi nửa đàm khai với chắc cả khẩu mục ní, nửa miễn cách bà chung cùng phù là dìn, đại nửa miễn đại cụ áp bí vọt, bởi tên cọng mê đăng nôm bì phục lưu chì tràn, đôi chì xã ra đàm rích một châu rùm phong đại nó bạn. Nhưng kết thà Campuchia miền ở các đó ở trà mùi, làm bây bằng hai nhà kế ánh khơi bị ca trong rừng tật chất này để dấu bài rồi bỏ luôn. Không các đó xảy bánh hà này nế rồi bỏ tầm bọn mê cùng. Hãy bấm lên ca trong rừng tật chất nó, hãy khai từ chia tu này tí nâng ca tật tù khó trâu rồi bỏ luôn. Không niêm chia bà thiên à xiên, đòi đạp bình châu viết từ khăn ông rồi biết về rẻ à xiên. Nhưng đăng thà rốt thập bà Campuchia cầm phụng tại bằng cán cả bà nhà chất rồi bọc luôn cần tại khăn láng chả ra ơn chiêng bình nà nà tiếng ốc, khăn ông cá áp phía rẽ thuần thiên tuần liên mê cùng.
វាជាការសង្កេតដ៏កម្រមួយដែលយើងឃើញមានការបដិញ្ញាចិត្តខ្ពស់បែបនេះដោយមានកិច្ចខិតខំប្រឹងប្រែងជាលក្ខណៈសម្របសម្រួលរបស់រដ្ឋាភិបាលយ៉ាងដូចនោះស្រដៀងគ្នានឹងការនិយាយប្រដូចទៅនឹងការឆ្លើយតបចំពោះបញ្ហាជំងឺរាតត្បាតសកល COVID-19 នេះចឹងដែរដែលថាការឆ្លើយតបដ៏គួរឲ្យចាប់អារម្មណ៍មួយទៀតដែលរដ្ឋាភិបាលកម្ពុជាកំពុងតែធ្វើឡើងហើយកាន់តែគួរឲ្យចាប់អារម្មណ៍មែនទែននោះគឺថាសម្រាប់តំបន់មេគង្គមានការបន្សីគ្នារវាងសកម្មភាពរបស់